ៀតទៅលើគម្រោងការនៃសង្គមរបស់យើងចំណុចទី1គឺឲ្យ 4.1 ការវិភាគអូខេការវិភាគគម្រោងគឺទី1គេចូលឡើងពីប៉ងបន្តពីចូលដល់ពីប៉ងគឺមានមេប៉ង1ហើយនៅពេលទៅចូលដល់មេប៉ងគេអាចចូលទៅកាន់ប៉ងផ្សេងនេះគឺដូចជាក្រុមតាក់ទងមួយតាមពីបន្ទុករបស់យើងទី2គឺ reservation ថាតបបន្ទុកអូខេទី 4.2 ការក្រុមក្នុងក្នុងក្នុងការបង្កើតកម្មវិធីមួយក៏ដោយកម្មវិធីការបង្កើតកម្មវិធី room management ទោះបីជាកម្មវិធីក្នុងការបង្កើតកម្មវិធីនេះទាមទារឲ្យយើងមានការអនុលាយស៊ីជាដំបងដើម្បីឲ្យដឹងពីដំណើរការនៃការប្រើប្រាស់និងកំហុសឆ្គងផ្សេងៗនៅក្នុងកម្មវិធីរបស់យើងអូខេមក 4.2.1 algorithm algorithm គឺជាប្រសិទ្ធនៃ software របស់យើងតាម software របស់យើងចាប់តាមពីណាទៅហើយដំណើរការយកមកគឺយើងប្រើប្រាស់នៅ algorithm អូខេ 4.2 គឺការប្រើប្រាស់ទីមួយគឺយើងបានប្រាប់ទីមួយគឺតាច់បោកតុងសម្បោបោក data tham picker គោលបោក picture box អូខេចំណុចចំពោះទី5សំខាន់សំខាន់នៃការបោកអត្តសញ្ញាណនៅក្នុងចំពោះនេះយើងធ្វើការសំខាន់ដល់វិញនៃការសិក្សានិងការបង្កើតការបង្កើតនឹងសន្និដ្ឋានបញ្ចប់ពីការសិក្សាស្រាវជ្រាវប្រាំទៅមួយសង្ខេបឡើងវិញលើការសិក្សានៃការបង្កើតទាំងនៅក្នុងការបង្កើតហ្វូមរូមណេជមិនយើងត្រូវបានស្រាវជ្រាវឯកសារពាក់ព័ន្ធនានាចឹងគឺជាឈ្មោះនេះបង្កើតរូមណេជមិនឆ្នាំតាមមានគេប្រើប្រាស់រូមណេជមិនត្រូវបានគេបង្កើតឡើងហើយតើបន្តប្រាំក្នុងប្រភេទ operating system ដូចជា Windows របស់យើងព្រោះនេះឯកសារដែលតកតងទៅនឹងការប្រើប្រាស់កម្មវិធី Visual Studio 2010ហើយនឹងពាក្យផ្សេងៗដែលបានបកប្រែពីខ្មែរទៅជាអង់គ្លេសពីវចនានុក្រមការប្រើប្រាស់កូដសិក្សានៅក្នុង Visual Studio 2010ដែលសន្និដ្ឋានអញ្ចឹងយើងបានសន្និដ្ឋានថាក្រោយពីបានបញ្ចប់ការសិក្សាស្រាវជ្រាវរបស់យើងនៅក្នុងការបង្កើតនៅអាប់ដេតមួយសម្រាប់ប្រព័ន្ធកុំព្យូទ័ររបស់យើងអញ្ចឹងយើងបានធ្វើការសន្និដ្ឋានការនៅក្រុមរបស់យើងបានដោះស្រាយនូវបញ្ហាមួយចំនួនដែលយើងបានចោទក្នុងចំណោមបញ្ហាតែក្រុមដែលមិនកាត់របស់ខ្ញុំបានធ្វើការបកស្រាយតើទៅមួយចំណោមបញ្ហាអញ្ចឹងក្រុមរបស់ខ្ញុំដោះស្រាយបានពីនេះគឺតកតងការវិបាកគ្រប់គ្រងទិន្នន័យរបស់ភ្ញៀវដោយការបញ្ចូលការប្រើការកត់ត្រាទិន្នន័យតកតងភ្ញៀវដែលគាត់ចូលមកបន្ទប់យើងគឺក្រុមខ្ញុំដោះស្រាយបានទី1ទី2គឺវិបាកក្នុងការស្វែងរកនៅបន្ទប់ដែលនៅទំនេរអញ្ចឹងគឺជាសេចក្តីសំខាន់ដែលបញ្ចប់ដែលក្រុមរបស់ខ្ញុំបានសម្រេចនៅទីចំណុចហ្នឹងអញ្ចឹងនៅអំណាចចំណុចទៀតសង្ឃឹមថាអ្នកដែលយកសិភៅពេញទៅនឹងហ្នឹងគាត់យកប្រសាជ្រឿនបន្តគាត់អាចបង្កើត3 4ចំណុចលើនេះទៀតដើម្បីឲ្យសុខភាពនឹងកាន់តែមានភាពស្អាតបាទអស់សំណងពោបាទអញ្ចឹងសំណងពោអត់មានន័យច្រើនទេគាត់ថាអ្វីដែលខ្ញុំបានដោះស្រាយគឺអ្វីដែលចោតបានចោតពីបញ្ហាគឺមាន4ចំណុចអញ្ចឹងដោះស្រាយបាន2ចំណុចអញ្ចឹងនៅ2ចំណុចទៀតគឺសំណងពោឲ្យមិត្តអ្នកសិក្សាទាំងអស់ដែលយកសិភៅទៅធ្វើការស្រាវជ្រាវបន្តគាត់ជួយបង្កើតទៅម៉េចបំពេញគ្រប់ពីចំណុចហ្នឹងគឺក៏បន្ថែមទៅលើនឹងទៀតដើម្បីឲ្យសុខភាពហ្នឹងកាន់តែមានភាពធំទូលាយប្រើប្រាស់បានល្អអូខេនេះគឺជាដំណើរការរបស់ប្រព័ន្ធ system ទៅវាមានចំណុចច្រើនហ្នឹងវាសំខាន់ណាស់ហ្នឹង hardware ដែលគេនិយាយអញ្ចឹងវាអាចរៀបការនេះកុំព្យូទ័រយើងខ្លួន